ចង់មានប្រុសស្អាតប៉ុណ្ណាក៏ខ្ញុំលែងហ៊ានមកទៀតដែរយើងមកគ្នាអធិដ្ឋានសូមឲ្យខ្មោចស្រីមករួមយើងទីនេះខ្មោចទៀតណាពួកនេះឈួតទេខ្មោចណាស្អាតតែតិចតិចចឹងណាខ្មោចបោកទីលោកអាក្រក់ណាខ្មោចមានខោតែឈ្នះអញនឹងជាមួយវារត់ឌីសឡាក់បុកងាប់ចឹងថ្ងៃណាមួយយើងនឹងស៊ីសងសាឲ្យបានសំណើមានផ្លូវទេហើយគ្នាក៏គ្មានថ្ងៃឲ្យបងរយតែឯងដែរបិចាំទៅបិចាំធ្លាក់លើកណ្ដាប់ដៃគ្នាចង់និយាយថា3ស្លុយអីទាំងឡាយស្អីដូចគ្នាហ្នឹងណាខ្វះអីប្រុសមកកណូណាអេចោលនេះឥឡូវក្នុងរយៈពេល7ថ្ងៃបើសិនជាខ្ញុំអាចធ្វើឲ្យនាងស្លាញ់នឹងផកបានយើងត្រូវជួយតទៅមកយូប៊ីអូខេចាំបងពួកឯងចាញ់ពួកយូចាញ់ខ្ញុំឲ្យវាយកពុននេះបើវាខ្វះសម្ភារឲ្យបន្តិចបិទឡាក់ហេអត់មានអត់មានអត់អីមិនឆោតនឹងទៅរួយមកណាមួយនាងគេយើងភ្នាល់គ្នាអ្នកស្អីគេបោចង់សក់បោះស្អីស្អីអូអាបោគេដាក់លើក្បាលហ្នឹងហ្នឹងហើយហ្នឹងហើយអូអានេះម៉ូតថ្មីហ៎មានបន្លោះទូច2ហើយមានអានេះធំមួយទៀតពួកចារ៉ាំសាក់បានទេឈួតទេ